ចឹងថ្ងៃនេះខ្ញុំនឹងលើកយកធានបទមួយដែលពាក់ព័ន្ធទៅនឹងជំនឿរបស់ប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសដែលជាអ្នកកាន់ខាងព្រហ្មញ្ញសាសនាផងព្រះពុទ្ធសាសនាផងតាំងតែពីខ្ញុំដឹងក្តីមកជាពលរដ្ឋតែងតែនាំគ្នាជឿថាឲ្យតែមានពិធីមង្គលការនោះតែងតែគិតថាកាលបើគ្រួសារណាមួយមានពិធីការនៅក្នុងថ្ងៃចូលព្រះវស្សាឬក្នុងព្រះវស្សាហ្នឹងតែងតែថាគឺចង្រៃរកស៊ីមិនឡើងអបយុះអបរេស័យនឹងហើយមានន័យថាគឺជាមនុស្សដែលក្បត់នៅសាសនាក្បត់នៅប្រពៃណីទំនៀមទម្លាប់អញ្ចឹងដើមហេតុទាំងអស់នឹងហើយដែលធ្វើឲ្យខ្មែរយើងគិតថាជំនឿទាំងអស់ហ្នឹងគឺជាជំនឿមួយដែលគាត់គិតថាជាជំនឿដែលត្រឹមត្រូវរបស់ពួកគាត់អញ្ចឹងនៅក្នុងអត្ថន័យដែលខ្ញុំបានបញ្ជាក់ចំណងជើងថាមូលហេតុអ្វីខ្លះបានជាប្រជាពលរដ្ឋខ្មែរហ្នឹងមានជំនឿថាឲ្យទៅដល់រដូវវស្សាឬក៏ចូលព្រះវស្សាហ្នឹងមានគ្រួសារណានិមន្តប្រជាពលរដ្ឋណាមួយធ្វើពិធីមង្គលការក្នុងព្រះវស្សាគឺចង្រៃអញ្ចឹងដូចតែខ្ញុំបានលើកខាងដើមបញ្ជាក់ខ្លះថាមកពីគាត់គិតខ្លួនគាត់ថាចង្រៃទី1នេះគឺចង្រៃអបយុះចង្រៃទី2គឺចង្រៃរកស៊ីមិនឡើងទៅទីកន្លែងណាដាក់ចុះមិនមានកំណើតអ្វីផ្សេងៗគាត់ថាចង្រៃដែរចង្រៃទី3គឺមានន័យថាចង្រៃខុសនៅទំនៀមទម្លាប់ប្រពៃណីខ្មែរពីដូនតាមិនដែលមានអាណាគេការនៅក្នុងភាសានោះទេជំនឿទាំងអស់ហ្នឹងហើយដែលធ្វើឲ្យវិជាពលរដ្ឋជឿតគ្នាហើយអនុវត្តប្រកាន់ជាប់នៅគោលការណ៍ទាំងអស់នេះរហូតទៅដល់កន្លែងខ្លះគិតថាបើការនៅក្នុងព្រះវស្សាហ្នឹងចូលព្រះសង្ឃចូលព្រះវស្សាហ្នឹងគឺរហូតដល់ថានិរិះព្រាត់ប្រាសឬស្លាប់បែកបាក់ចាក់កូនប្រពន្ធឪពុកម្ដាយនេះទៀតហ្នឹងគាត់យល់ឃើញតែអញ្ចឹងបងប្អូនកន្លែងនេះត្រូវពិចារណាឡើងវិញនេះតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំនិងការយល់ឃើញរបស់ខ្ញុំគ្រាន់តែបកស្រាយនិងលើកចំណុចខ្លះដើម្បីយកមកប្រាប់បងប្អូនមួយចំនួនដែលបានដឹងឬក៏មិនទាន់បានដឹងឬក៏បានយកពីបញ្ហាអស់នេះហើយឬក៏មានចំណេះចេះដឹងជ្រៅជ្រះវិភាគវែងឆ្ងាយជាងរូបសម្បត្តិទៀតដែលជាអ្នកអត្ថាធិប្បាយបកស្រាយនោះអញ្ចឹងខ្ញុំគ្រាន់តែលើកគោលការណ៍មួយចំនួនដែលខ្ញុំធ្លាប់ចេះធ្លាប់ដឹងសិក្សាស្រាវជ្រាវដើម្បីចែករំលែកទៅដល់បងប្អូនដែលជាអ្នករាប់អានជាអ្នកចង់យល់ដឹងផ្នែក
ខាងសាសនាផងផ្នែកខាងសង្គមផងផ្នែកខាងជាសាសផងដើម្បីគ្រាន់តែជាគតិពិចារណាតើការគិតរបស់ប្រជាពលរដ្ឋខ្មែរចំនួនមុនហើយនឹងការលើកយកមកបកស្រាយនេះតើវាសមនឹងហេតុផលដោយតែអ្វីដែលគាត់បាននិយាយដែរឬទេអញ្ចឹងខ្ញុំនឹងលើកយកនៅបញ្ហាទាំងនេះមកបកស្រាយថាចំណុចទី1ដែលពាក់ព័ន្ធទៅនឹងថាធ្វើពិធីមង្គលការនៅក្នុងប្រាសាទខុសនេះតាមតែពិតជាបទបញ្ញត្តិរបស់អ្នកប្រាជ្ញនៃព្រះរាជកម្ពុជាយើងមួយគាត់សិក្សាអំពីស៊ីជម្រៅអំពីអត្ថប្រយោជន៍អំពីប្រយោជន៍ប្រជាពលរដ្ឋជាមូលដ្ឋានជាមុនសិនបានគាត់បង្កើតនៅច្បាប់បញ្ញត្តិមួយទូទាំងប្រទេសដើម្បីកុំឲ្យប្រជាពលរដ្ឋនឹងគាត់ធ្វើពិធីការនៅក្នុងរដូវវស្សាអញ្ចឹងមូលហេតុអីបានជាគាត់មានគំនិតដូចដើមធ្វើនៅបទបញ្ញត្តិនេះឡើងហេតុទាំងអស់នេះអ្នកប្រាជ្ញទាំងឡាយបានប្រជុំគ្នាអ្នកប្រាជ្ញស្រុកខ្មែរយើងបានប្រជុំគ្នាថាប្រទេសយើងគឺជាប្រទេសមួយដែលស្ថិតនៅដែនដីសុវណ្ណភូមិហើយគឺជាប្រទេសដែលមានដីសណ្ដោសម្បូរដោយទឹកជន់លិចស្ទើរតែគ្រប់ព្រះភាសាអញ្ចឹងប្រជាពលរដ្ឋដែលគាត់នៅក្នុងរដូវវស្សាគឺខ្វះនៅធនធានស្បៀងអាហារហើយការធ្វើដំណើរទៅមកនឹងពិបាកប្រើសត្វទូកផ្លូវទឹកលិចទាំងអស់អញ្ចឹងយោងទៅតាមហេតុផលទាំងអស់នឹងហើយនេះបានជាអ្នកប្រាជ្ញយើងកវីបណ្ឌិតចំនួនមុននឹងចងក្រងបញ្ញត្តិជាសិភៅឡើងដើម្បីធ្វើបទបញ្ញត្តិមួយប្រកាសដល់ប្រជាពលរដ្ឋទាំងអស់ថាការនៅក្នុងព្រះភាសានឹងគាត់នឹងចង្រៃចឹងទៅចឹងតាមការពិតដែលយើងបកស្រាយតាមបែបពុទ្ធសាសនាមិនមានអីថ្ងៃណាក៏ថ្ងៃល្អមិនមានចង្រៃទេមកពីមនុស្សយើងទាំងអស់គិតថាចង្រៃវានេះគ្មានអីនៅក្នុងបទបញ្ញត្តិរបស់ពុទ្ធសាសនាទេនេះគឺការចងក្រងរបស់អ្នកប្រាជ្ញដែលយល់ឃើញថាយ៉ាងម៉េចបងប្អូនដែលយល់ឃើញថារដូវវស្សាគឺជារដូវភ្លៀងធ្លាក់ច្រើនមានទឹកជន់លិចប្រជាពលរដ្ឋខ្វះស្បៀងការធ្វើដំណើរទៅមកពីជិតពីឆ្ងាយនឹងក៏ពិបាកអញ្ចឹងហើយបានជាបញ្ញត្តិពិធីការនៅក្នុងប្រាសាទគឺមានលក្ខណៈថាចង្រៃចឹងចឹងយើងឃើញសម័យកាលដែលពីមុនមកបងប្អូនគិតមើលតើណាសត្វទូកធ្វើដំណើរក៏ទូកទឹកលិចគ្រប់ច្រកល្ហករោគតែទីជំរកនឹងមិនបានផងកន្លែងប្រជាពលរដ្ឋខ្លះរោតែអង្គច្រកស្នឹងសឹងតែពុំបានផងអញ្ចឹងធ្វើពិធីការមិនក៏កើតទីកន្លែងក៏មិនសមគួរសុទ្ធតែទឹកភ្លៀងជោគជាំទឹកអស់នឹងហើយជាហេតុផលដែលធ្វើឲ្យអ្នកប្រាជ្ញចងក្រងមកថាធ្វើពិធីការនៅក្នុងដែលភាសានឹងគឺចំណាយតាមការពិតបើប្រទេសមួយដែលមានផ្លូវលក្ខណៈគ្រប់គ្រាន់មានអំណោយផលមិនមានទឹកភ្លៀងជោគជាំទេនោះយើងក៏អាចការនៅក្នុងប្រាសាទបានមិនមានអីខុសឥឡូវយើងមើលសម័យបច្ចុប្បន្ននៅទីក្រុងភ្នំពេញនៅឬទីកន្លែងប្រជុំជនដែលមិនមានទឹកលិចហេតុអីបានជាការក្នុងព្រះភាសាមិនមានឃើញចង្រៃមិនឃើញអីទៅណាយើងគួរគេនិយាយតែជាហោឬក៏ជាឧបមាមួយដើម្បីលើកបញ្ជាក់ឲ្យវាសមហេតុផលដោយអ្វីដែលខ្ញុំបានរៀបរាប់ដែរទេនឹងឥឡូវបងប្អូនឃើញជាក់ស្ដែង
ដោយសារប្រទេសនីមួយៗទូទាំងប្រទេសគ្រប់ប្រទេសនីមួយៗកាលពីមុនមកមានម្នាក់ចេះធ្វើខ្សែប្រាំងកសិកម្មដំណាំដាំដុះអីឥឡូវពេលដែលប្រជាពលរដ្ឋគ្រប់ប្រទេសមិនថាប្រទេសយើងប្រទេសម៉ែចិនថៃវៀតណាមគេសុទ្ធតែធ្វើប្រព័ន្ធធារាសាស្ត្រកាក់យកទឹកគ្រប់បែបយ៉ាងទៅកាលណាយកទឹកគ្រប់បែបយ៉ាងសួរថាមានទឹកណាដែលសម្បូរដូចពីមុនដែរអត់ពីមុនយើងព្រោះស្រូវចោលទឹកទៅណាមានពីណាគេយកទៅប្រើប្រាស់ស្រោចដំណាំដូចសម័យបច្ចុប្បន្ននេះទេចឹងហើយបានមានភាពលំបាកហើយចឹងបានជាអ្នកប្រាជ្ញទាំងនោះលោកចងក្រងឡើងនេះគ្រាន់តែខ្ញុំលើកយកមកនេះដើម្បីប្រាប់បងប្អូនឲ្យបានយល់អំពីបញ្ហាហ្នឹងយកទៅគ្រាន់តែជាគតិពិចារណាទាំងអស់គ្នាវាមកតាមបែបសាសនាគឺមានខុសតែតាមពុទ្ធសាសនាគឺមានខុសហើយបើតាមបែបសម័យកាលឬក៏តាមបែបសេដ្ឋកិច្ចយល់អ្នកប្រាជ្ញយល់ថាគិតប្រយោជន៍ជូនប្រជាពលរដ្ឋនៅរដូវភ្លៀងធ្លាក់ខ្លាំងហ្នឹងវានឹងខុសពួកឯងវាខាតប្រយោជន៍ដល់ប្រជាពលរដ្ឋខ្វះស្បៀងហើយធ្វើវិធីឲ្យមិនសមគួរឃើញខាតពីណាខាតប្រយោជន៍ដល់គាត់ទៅប្រាប់ចំណាយពេលទៅប្រាប់អ្នកចិត្តខាងមានគ្រឿងជប់ជាប់អត់ស្បៀងអត់អាហារគ្រប់បែបយ៉ាងលំបាកអញ្ចឹងហើយបានគាត់បញ្ញត្តិអញ្ចឹងហើយអញ្ចឹងបងប្អូនទាំងអស់អាចយកកតិមួយនេះដើម្បីទៅពិចារណាហើយសិក្សាបន្ថែមស្រាវជ្រាវបន្ថែមតាមវិសមហេតុផលដោយអ្វីដែលខ្ញុំបានលើកយកមកដែរទេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងសូមបងប្អូនយកទៅវិភាគមើលខ្លួនឯងចាស់ខ្ញុំសូមអរគុណច្រើននិងជម្រាបលាហើយមានវគ្គបន្តទៀត